ថ្ងៃទី13ខែកុម្ភៈឆ្នាំ2023នៅវេលាម៉ោង8:30នាទីម៉ោងនៅទីក្រុងម៉ុងរ៉ាល់នៃប្រទេសកាណាដាមុនចាប់ដើមធ្វើការពិភាក្សាសូមស្ដាប់ជំរឿនបុតក្រុមជំនុំជើងថា ហើយនេះគឺតកតងនឹងសារព័ត៌មាន VOD ត្រូវរងគ្រោះដោយបពាជាជនបៀតបៀនពលថៃជាអយុត្តិធម៌មួយទៀតព្រោះបពាជាគ្មានកំហុសសារព័ត៌មាន VOD ទេគឺកំហុសទៅលើគ្នាឯងបពាជាជនឯងគឺ ផែសិផានសិផានប្រាប់សាព័ត៌មានវាឌីគេផ្សាយតាមនឹងអត់មានមូលប្រកាសអីទេដូច្នេះខ្មែរពេលណាទៅខ្មែរមានយុត្តិធម៌ក្នុងសង្គមឡើងវិញបងឥឡូវចង់ស្ដាប់ប្រសងមកអង្គមានធេរដីកាអំពី สารพลเวียนวีดีเสียมวยหนึ่งปะประชาชนตาแบบบิดเบือนทำโมบิโอดีมันส่งโตกี่เต้เกี่ยไอไอจิตเต้เกี่ยไอเรียบจำปฏิบัติบันดับฮัปปนเกี่ยโดยสาววีโอดีนั้นสายพลเวียน ไปเจ้าให้ตะไลค้าไปเจ้าหัตตะไลค้าเอาไอจำนวนก็เองในวีโอดีไซจะเบอร์จำดักวีโอดีมาให้บอกว่าพิจารณาเมื่อธรรมะจอมใจเมาปัญญาอารมณ์ปองโอเป็นเตะตาวีโอดีไซนั้นวีโอดีมุ่นหนึ่งไซเกมเมียนปกพกโอรมีน ปนใต้คนแสนกดมันสัวโรเนี่ยนะเนี่ยเอาปกปกปกโอรมีนเตยจิตกรรมเรียบประดังโยประดังโยประดอยอ่างตะครุนเมียนอมดายหุ่นแสนนี่เจ้าอาหมุนไตรไพสิพานนึงบานเปี้ยปีนาเตอร์ปะไกจมวยวีโอดีในขนมนั้นนะในขนมนั้นนะบอกปัญญาโยมในขนมนั้นคือนี่ไอ้เราวีโอดีกับสายอันนี้แล้วบอกโอสรำวีโอดีจ้ะ
ដែលលោកហ៊ុនម៉ាណែតដើរតួនាទីជាមួយឪពុកដោយចុះហត្ថលេខាផ្ដល់ជួយថាវិការទៅឲ្យប្រទេសទូគីដែលកំពុងរងគ្រោះរំជួយដីនោះមិនមែនជារឿងខុសឆ្គងទេដោយសារលោករដ្ឋមន្ត្រីហ៊ុនសែនដែលជាឪពុកកំពុងបើហ៊ុនម៉ាណែតមិនបានចុះហត្ថលេខាដោយ VOD ផ្សាយតើមន្ត្រីរដ្ឋាភិបាលលោកឯងនឹងបានពាក្យពីណាយកបានស្អីយកទៅការពារបានមកការពារភាពត្រឹមត្រូវរបស់ម៉ាណែតទាំងនេះទូរិយរីឯអ្នកខ្លោមមើលយល់ថាបើអនុលោមតាមច្បាប់គឺនាយករដ្ឋមន្ត្រីស្ដីទីឬឧបនាយករដ្ឋមន្ត្រីគួរជាអ្នកបំពេញភារកិច្ចនេះនៅពេលនាយករដ្ឋមន្ត្រីខកខានតើលើកឡើងផ្ទុយគ្នានេះធ្វើឡើងក្រោយរដ្ឋាភិបាលកម្ពុជាប្រកាសផ្ដល់ជំនួយមនុស្សធម៌ចំនួន $100,000ដល់ប្រទេសទូគីដែលកំពុងរងគ្រោះរំជួយដីដោយក្នុងនោះលោកហ៊ុនម៉ាណែតបានតំណាងឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក្នុងកិច្ចនោះ VOD វាផ្សាយថាហ៊ុនម៉ាណែតដំណាងឲ្យលោកហ៊ុនសែនទៅចាប់អតិលេខាបន្ទាប់មករិះគន់ថាវាមិនត្រឹមត្រូវហេតុអីបានរឿងចិញ្ចឹមបកអរហ៊ុនម៉ាណែតបោះអវត្តមានហ៊ុនសែនទៅរដ្ឋមន្ត្រីក្រសួងហិរញ្ញវត្ថុអូនប៉ុនមនីរដ្ឋឬក៏បរិយោត្រីសោកខេងជាអ្នកជំនួសចាស់ហ៊ុនម៉ាណែតនោះឡើងមកធ្វើស្អីឡើងមកចាប់អតិលេខាទៅអីរួចទៅហ៊ុនសែនគេខំ BOD ថាវាអនីផ្សាយព័ត៌មានមិនប៉ិតគេមិនបានឲ្យហ៊ុនម៉ាណែតចុះអតិលេខាអីទេអញ្ចឹងគេគម្រាមបដិង VOD ក៏ប៉ុន្តែបើសិនជាហ៊ុនម៉ាណែតមិនបានចុះហត្ថលេខាចុះមន្ត្រីអ្នកនាំពាក្យរដ្ឋាភិបាលលោកផៃស៊ីបាននិងអង្គភាពប្រតិកម្មរបស់របស់លោកឯងចេញមកការពារអីចុះហត្ថលេខាផ្ដល់ជំនួយថ្នាក់លោកហ៊ុនសែនកំពុងកាន់មរណៈទុកចំពោះការបាត់បង់អូនថ្លៃស្រីចូលរួមមរណៈទុកអ្នកនាំពាក្យរដ្ឋាភិបាលលោកផៃស៊ីផានមានប្រសាសន៍ថាអ្នកសារព័ត៌មាននិងអង្គការមិនមែនរដ្ឋាភិបាលមួយចំនួនឆ្ងល់នឹងបានវាយប្រហារលោកហ៊ុនម៉ាណែតពាក់ព័ន្ធការចុះហត្ថលេខាតំណាងឲ្យលោករដ្ឋមន្ត្រីហ៊ុនសែនក្នុងការផ្ដល់ជំនួយទៅប្រទេសទូគីដែលកំពុងរងគ្រោះរំជួយដីអ្នកសារព័ត៌មានហើយសមាជិកអង្គការមិនមែនរដ្ឋាភិបាលគាត់ឆ្ងល់ហើយគាត់វាយប្រហារទៅលើតែដំបណ្ឌិតហ៊ុនម៉ាណែតនោះដែលលើកជាបញ្ចុះហត្ថលេខាតំណាងបច្ចេកជោតំការផ្ដោជាមួយនឹងណាចា៎លោកអង្គតែការវាយប្រហារអង្គនោះរបៀបពុតផលខ្លឹមសារបែបនេះទៅលោកតើហេតុដូចម្ដេចបានរដ្ឋាភិបាលមិនប្រើប្រាស់តួនាទីរបស់សម្ដេចអគ្គមហាសេនាបតីជើងសែនទៅជានាយករដ្ឋមន្ត្រីការផ្ដោជំនួយនោះតែបែបមិនដាក់ឲ្យតែដល់មន្ត្រីជំនាញជាអ្នកផ្ដោទៅអានោះគឺតែគេមិនសប្បាយចិត្តណាចំណាមន្ត្រីរដ្ឋាភិបាលរូបនេះសូមមិនបញ្ចេញអត្តសញ្ញាណអ្នកដែលលោកកាសានថាបានវាយប្រហារលោកហ៊ុនម៉ាណែតនោះទេហេតុអីបានមកគម្រាមប្រដឹង VOD គឺលោកហ៊ុនសែនមន្ត្រីរបស់លោកឯងនិយាយឬហ៊ុនម៉ាណែតទៅចាប់អត្តលេខាផ្ដោតជំនួយទៅឲ្យទូគីជំនួសលោកឯងមន្ត្រីរបស់លោកឯងនិយាយដូច្នេះគេវិសគន់នឹងអត់មានខុសទេបើសិនជាហ៊ុនម៉ាណែតដល់ទួលនីតិជំនួសលោកឯងក៏តបកាយក្នុងទួលនីតិវរដ្ឋាភិបាលទៅចុះហត្ថលេខាផ្ដល់ជំនួយដល់អ្នកនេះអ្នកនោះវាជារឿងមិនត្រូវរួចលោកឯងចេញមកបដិសេធថាមិនបានទេហ៊ុនម៉ាណែតមិនបានចុះហត្ថលេខាទេឥឡូវមកដឹង VOD អញ្ចឹងបើមិនមានទេមិនមានព័ត៌មាននឹងទេតើ VOD បានស្អីមកនិយាយហើយសំលេងអាឆែណាមិញសូមតោះចូលនិយាយឲ្យវាអសរបន្តិចតែដល់មកសុភា VOD នេះគឺផៃស៊ីផានអ្នកចេញមកការពារការចរតលេខារបស់ហ៊ុនម៉ាណែតថាត្រឹមត្រូវថាអីចេញចេះចេះក្នុងនាមជាអគ្គប្រធានរងក្នុងនាមជារងអគ្គបញ្ជាការចេញចុះគ្រប់បែបយ៉ាងហើយមានទាំងលិខិតរបស់អង្គភាពប្រតិកម្មរដ្ឋរបស់លោកឯងទៀតចេញមកការពារនៃទង្វើរបស់ហ៊ុនម៉ាណែតដែលចរតលេខាចំនួនលោកឯងគឺមួយលោកឯងតាមតំណាងអត់មានស្រាប់ហេតុប៉ុនទៅគម្រាមប្រឹង VOD ទេលោកផៃស៊ីផានប្រាប់ថាលោកហ៊ុនម៉ាណែតជាអគ្គមេបញ្ជាការនៃអសរជនរបស់កងយុទ្ធពលខេមរភូមិន្ទគណៈស្ថាប័ននេះជាអ្នកនាំមុខដើរតួជំរុំក្នុងប្រតិបត្តិការសន្តិភាពលើពិភពលោកដូច្នេះនេះមិនមែនជារឿងខុសឆ្គងទេដែលលោកត្រូវបំពេញតួនាទីនេះការជួយពីអ្នកជំនួយទូគីនោះគឺក្នុងរបៀបប្រតិបត្តិការសន្តិភាពជួយសង្គ្រោះប្រជាពលរដ្ឋទូគីដែលជួបប្រទះអន្តរាយរឿងជួយតូននេះដូចជាការជួយសង្គ្រោះជាប្រវត្តិដោយភ្លើងបាក់គៀបាក់អីនឹងជាក្រុមរបស់ឯកឧត្តមម្ដាយដែរដែលចេញទៅទីកម្មការនោះត្រូវគេ
ប្រតិកម្មរហ័សនោះក៏គ្រប់គ្រងការចោះលិខាបានតែមិនមែនបាត់ថាអត់មានបានចោះអត់មានយីសោះ ចូលប្រកាន់ខុសពូចាំហើយចាំសន្តិឋានចុងក្រោយបែបហ្មងពូស្ដាប់តទៀតអូនេះមិនយះអូខេអូខុសនេះនេះតើបីយូឌីមិនសុំតទេគេឲ្យគេតិចគេអីរៀបចំប្រតិបត្តិបណ្ដឹងប៉ុន្តែគេដោយសារវីអូឌីហ្នឹងផ្សាយព័ត៌មាន ที่บอกที่เจ้าทําบันทึกได้ផ្សាយครับโลกคนมันได้นั้นទៅចោះឲ្យទៅលេខាទៅចោះឲ្យទៅលេខាឲ្យជំនួសគេនៃ VOD ប៉ុន្តែហ៊ុនសែនគាត់មិនសួររកអ្នកណាអ្នកឲ្យបបភពព័ត៌មានទេទៅជាគម្រាមប៉ណ្ណឹងយកប៉ណ្ណឹងយកបដោយអង្គដែលខ្លួននៅអំណាចហ៊ុនសែននេះចោះអាមន្ត្រីផៃស៊ីផាននឹងបានពាក្យពីណាទៅប្រកែកជាមួយ VOD ដែលលោកហ៊ុនម៉ាណែតដើរតួនាទីជាមួយឪពុកដោយចុះឲ្យលេខាផ្ដល់ជាមួយថាវិការដើរប្រទេសទូគីដែលកំពុងរងគ្រោះរំជួយដៃនោះមិនមែនជារឿងខុសឆ្គងទេដោយសារលោករដ្ឋមន្ត្រីហ៊ុនសែនដែលជាឪពុកកំពុងបើហ៊ុនម៉ាណែតមិនបានចុះហត្ថលេខាដោយ VOD ជាអ្នកចោះអត្តលេខាតំណាងបច្ចុប្បន្នក្នុងការផ្ដល់ជំនួយហ្នឹងណាចា៎
ោកឯងមន្ត្រីរបស់លោកឯងនិយាយដូច្នេះគេវិគុណនឹងអត់មានខុសទេបើសិនជាហ៊ុនម៉ាណែតដល់ទួលនីតិជំនួសលោកឯងក៏តបកាយក្នុងទួលនីតិវរដ្ឋាភិបាលទៅចុះហត្ថលេខាផ្ដល់ជំនួយដល់អ្នកនេះអ្នកនោះវាជារឿងមិនត្រូវរួចលោកឯងចេញមកបដិសេធថាមិនបានទេហ៊ុនម៉ាណែតមិនបានចុះហត្ថលេខាទេឥឡូវមិនដឹង VOD អញ្ចឹងបើមិនមានទេមិនមានអពរមាននឹងទេតើ VOD បានស្អីមកនិយាយហើយសំលេងអាឆ្កែណាមិញសុំតោចុះនិយាយឲ្យវាអសរតិចតែម្ដងបើសុភា VOD នេះគឺផៃស៊ីផានអ្នកចេញមកការពារការចោទលេខារបស់ហ៊ុនម៉ាណែតថាត្រឹមត្រូវថាអីចេញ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 ក្នុងនាមជាអគ្គផារអារងក្នុងនាមជារងអគ្គបញ្ជាការចេញចុះចេញចុះគ្រប់បែបយ៉ាងហើយមានទីមានដឹងលិខិតរបស់អង្គភាពរដ្ឋការប្រហារបស់លោកឯងទៀតចេញមកការពារនៃនៃទង្វើរបស់ហ៊ុនម៉ាណែតដែលចោទលេខាជំនួសលោកឯងគឺមួយលោកឯងអាចទៅអំណាចអត់មានស្រាប់ហេតុប៉ុនទៅគម្រាមប្រឹង VOD ទីលោកផៃស៊ីផានប្រាប់ថាលោកហ៊ុនម៉ាណែតជាអគ្គមេបញ្ជាការនៃអសរជនរបស់កងយុទ្ធពលខេមរភូមិន្ទគណៈស្ថាប័ននេះជាអ្នកនាំមុខដើរតួចូលរួមក្នុងប្រតិបត្តិការសន្តិភាពលើពិភពលោកដូច្នេះនេះមិនមែនជារឿងខុសឆ្គងទេដែលលោកត្រូវបំពេញតួនាទីនេះការជួយពីនេះទៅវិធគីនោះគឺក្នុងខេរបៀបប្រតិបត្តិការសន្តិភាពជួយសង្គ្រោះប្រជាពលរដ្ឋគ្រប់ជាតិដែលជួបប្រទះមហន្តរាយរញ្ជួយតូននេះដូចជាការជួយសង្គ្រោះជាប្រយោជន៍ដោយភ្លើងបាក់អគារបាក់អីនិងជាក្រុមរបស់ប្រទេសដល់ប៉ុន្មានដែរដែលចេញទៅគឺតាមប្រកាសរបស់ត្រូវពីនោះលោកថានាយរដ្ឋមន្ត្រីកំពុងមានធុរៈដូច្នេះទើបអនុញ្ញាតឲ្យលោកហ៊ុនម៉ាណែតដែលជាអ្នកទទួលបន្ទុកអន្តរាគមន៍នៃសកម្មភាពមនុស្សធម៌អន្តរជាតិដំណើររឿងនេះវិញបើតាមមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលនេះមើលឃើញទេនេះលិខិតរបស់នេះជាលិខិតរបស់អង្គភាពបដកម្មរហ័សចេញមកបញ្ជាក់ថាការចុះហត្ថលេខារបស់ហ៊ុនម៉ាណែតគឺជាភាពជារឿងត្រឹមត្រូវអញ្ចឹងបើហ៊ុនម៉ាណែតមិនបានចុះហត្ថលេខាចំពោះអតីតសេនាធិការលោកឯងនឹងលោកហ៊ុនសែនឯងនឹងវាចេញមកប្រុសទៅស្អីវាពុះការពារការចុះហត្ថលេខាទៅស្អីហើយឥឡូវនេះលោកឯងផុសមិញនៅក្នុងអាខោននៅក្នុងភេកឬការលោកឯងថាហ៊ុនម៉ាណែតនឹងមិនបានចុះហត្ថលេខាទេលោកឯងរៀបរាប់ពីរបៀបធ្វើការឲ្យពលរដ្ឋស្ដាប់ហ្នឹងចំក្រោយលោកឯងជំរាបប៉ឹង VOD ឲ្យសុំតោកអញ្ចឹងបើសិនជាហ៊ុនម៉ាណែតមិនបានចោទទេឲ្យពួកនេះចេញមកការពារអីហេតុអីពួកនេះចេញមិនចេញមកផ្សាយថាអ្នកណាផ្សាយព័ត៌មានទៅហ៊ុនម៉ាណែតចោទទៅលេខាហេតុអីហេតុអីផៃស៊ីផានមិននិយាយចិត្តមិននិយាយថាតើអ្នកណាអ្នកផ្សាយព័ត៌មានតើដឹងព័ត៌មានមកពីណាហើយមិនព្រមបោះឆ្នោតថាហ៊ុនម៉ាណែតមិនបានចោទទៅលេខាអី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 ចឹងទេមិនព្រមនិយាយមកហើយចេញចុះមកការពារទៅស្អីគាត់សំយូរយូរទៅកម្មន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលរូបនេះបើករណីលោករដ្ឋមន្ត្រីហ៊ុនសែនជាប់រវល់ឬមានបញ្ហាសុខភាពផ្សេងផ្សេងនោះទូរនីតិជំនួសជាផ្លូវការផ្នែករដ្ឋបាលស៊ីវិលគឺអបអនុរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងអប់ទេលោកសុខេងចំណែកផ្នែកទីហានវិញជាទូទៅគឺអបអនុរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការពារជាតិលោកទៀបាញ់និងម្នាក់ទៀតគឺអគ្គមេបញ្ជាការរងកងយុទ្ធពលខេមរភូមិន្ទនិងជាមេបញ្ជាការកងទ័ពជើងគោកលោកហ៊ុនម៉ាណែតដែលដើរតួសំខាន់ផ្នែកទំនាក់ទំនងអន្តរជាតិក្នុងវិស័យយោធាជាអ្នកទទួលបន្ទុកជំនួសសិនដោយឡែកអ្នកសិក្សាផ្នែកច្បាប់នៅកម្ពុជាលោកវ៉ាន់ចាន់ឡូតលើកឡើងថាជានីតិវិធីគឺមានការចែងច្បាស់តែកត្តារឿងនយោបាយរដ្ឋមន្ត្រីស្ដីទីពលគឺលោកសុខេងជាឧបនាយករដ្ឋមន្ត្រីដែលជាសមាជិករបស់រដ្ឋាភិបាលលោកថាក្នុងការដឹកនាំជាក់ស្ដែងដូចជាអង្គព្រះមហាក្សត្រនៅពេលព្រះអង្គអវត្តមានគឺមានលិខិតប្រគល់សិទ្ធិទៅប្រធានព្រឹទ្ធសភាជំនួសកិច្ចការជាបណ្ដោះអាសន្នរីឯករណីតំណែងនយោបាយរដ្ឋមន្ត្រីវិញបើសិននយោបាយរដ្ឋមន្ត្រីខកខានឬអវត្តមានបណ្ដោះអាសន្នក្នុងច្បាប់ក៏មានចែងច្បាស់លាស់អំពីអ្នកណាជាស្ដីទីឬបំពេញតួនាទីនេះជំនួសតែពេលដែលនយោបាយរដ្ឋមន្ត្រីបាត់អវត្តមានជាបណ្ដោះអាសន្នដោយប្រការណាមួយគឺអនុរដ្ឋមន្ត្រីដែលត្រូវឡើងជានយោបាយរដ្ឋមន្ត្រីស្ដីទីហើយនោះគឺមានការចែងបញ្ជាក់ច្បាស់ហើយរបស់ហើយថាតើតើជាស្ដីទីបន្ទាប់ពីកອດអីចឹងណាបាទតែវាសូមប្រកាសគួរតែអនុរោមទៅតាមច្បាប់វានៅអាចជាគាត់បានអំពីការទៅទៀតបើទោះជាយ៉ាងណាអ្នកសិក្សាផ្នែកច្បាប់រូបនេះយល់ថាជ្រុងមួយទៀតគឺបង្ហាញនៅរូបភាពនយោបាយពលលោកហ៊ុនម៉ាណែតត្រូវឪពុកជានាយករដ្ឋមន្ត្រីលើកឡើងពីលោកជារឿយៗផងនិងមានការឯកភាពទៅកាត់ផ្ទៃក្នុងគណៈបកការអំណាចផងដូចនេះវាមិនមែនជារឿងចម្លែកទេដែលលោកលេចមុខឲ្យមានការទទួលស្គាល់ទាំងក្នុងនិងក្រៅស្រុកប៉ុន្តែលោកចាន់លូតថាវាអាចជារូបភាពឆ្កួមឆ្កងដែលលោកហ៊ុនម៉ាណែតធ្វើកិច្ចការនេះជំនួសឪពុកដោយមិនបានអនុលោមឲ្យត្រូវតាមច្បាប់ពលរូបភាពនេះមិនគួរកើតឡើងទេ
អ្នកប្រឹក្សាយោបល់ផ្នែកអភិវឌ្ឍផ្នែកគំនិតនិងការស្រាវជ្រាវលោកសេសសុជាតិយល់ថាករណីនេះអ្នកណាជាអ្នកចុះហត្ថលេខាគឺមិនសំខាន់ទេតែអ្វីដែលសំខាន់គឺនាយករដ្ឋមន្ត្រីផ្ដល់នៅអញ្ញាសិទ្ធឬសិទ្ធឲ្យបុគ្គលរូបណាលោកថាអ្វីដែលរដ្ឋាភិបាលកំពុងធ្វើនេះគឺគេពិចារណាច្បាស់លាស់ណាស់ដោយចង់លើកតម្លៃនិងមុខមាត់លោកហ៊ុនម៉ាណែតឲ្យអន្តរជាតិបានស្គាល់យ៉ាងណាបើនិយាយពីច្បាប់វិញលោកមើលឃើញថាការអនុវត្តនេះមិនឆ្លងបញ្ចាំងនៅតម្លាភាពនិងយុត្តិធម៌ទេខណៈអធិបុលស្ថិតនៅលើបុគ្គលប៉ុណ្ណោះតែក្នុងជាមួយនឹងការអនុវត្តច្បាប់ឬក៏អនុវត្តនៅវិធានការតាមឋានានុក្រមយើងឃើញថាវាមិនឆ្លងបញ្ចាំងអំពីការអនុវត្តប្រកបទៅដោយតម្លាភាពយុត្តិធម៌ទេនៅក្នុងការរៀបចំនិងចាត់ចែងបែបនេះក៏ប៉ុន្តែនៅក្នុងសង្គមខាងយើងអានេះទេបច្ចុប្បន្ននេះទាំងផៃសិផានទាំងអង្គភាព
ប្រតិកម្មរហ័សអត់មានបដិសេធថាលោកហ៊ុនម៉ាណែតមិនចុះហត្ថលេខាទេអត់មានបដិសេធសោះគ្រាន់តែទៅគ្រប់គ្រងថាការចុះហត្ថលេខានឹងត្រឹមត្រូវព្រោះទាំងផៃស៊ីស្ផានក៏ថាអញ្ចឹងហើយអង្គភាពប្រតិកម្មរហ័សក៏និយាយអញ្ចឹងបាននេះថាទទួលស្គាល់ថាខ្លួនគ្នាឯងគឺអ្នកនាំពាក្យហ្នឹងក៏របស់ខ្លួនហ្នឹងនិយាយអញ្ចឹងដែរព្រោះហើយថាទៅកាន់អំណាចជាន់ខ្ពស់បដិសេធព្រោះបដិសេធខុសអំពីប្រតិកម្មរហ័សអង្គភាពប្រតិកម្មរហ័សហើយនឹងផៃស៊ីស្ផាននិយាយត្រង់ត្រង់ថាហ៊ុនម៉ាណែតបានចុះលេខាបើការចុះនោះត្រឹមត្រូវព្រោះចេះចេះចេះនិយាយមិញហ្នឹងព្រោះនៅគ្នាឯងនិយាយហ្នឹងព្រោះតែអានអង្គភាពប្រតិកម្មរហ័សនោះជាអង្គភាពរបស់ខ្លួនដែរព័ត៌មានរបស់ខ្លួននិយាយអញ្ចឹងគាំទ្រថាហ៊ុនម៉ាណែតចុះហត្ថលេខាអត់មានបដិសេធទេហើយគាំទ្រទៀតគាត់ថាការចុះត្រឹមត្រូវទៅនឹងទៀតដូចជាគ្មានកំហុសអ្នកផ្សាយព័ត៌មានគឺ VOD ទេគឺធ្វើត្រឹមត្រូវរបស់គេប៉ុន្តែមូលបកាច់គេទាំងស្រុងមូលបកាច់គេពងហើយឲ្យគេប្រតិកម្មឲ្យគេបដិសេធពុំអញ្ចឹងទេគេដកអញ្ញាបានអញ្ចឹងពងហើយរឿងគេសុំទោសឃើញឃើញមួយនោះមិនឃើញអាមួយថាសូមអធិស្ឋានអត់ឃើញទេឃើញសុំទោសមែនសុំទោសព្រឹងលិខិតនឹងចុះក្រោយម្ដងឃើញទីលេលអសហ្មងក្នុង Facebook ឃើញថា VOD បានសុំទោសបើនិយាយទៅប្រខុសសូមអត់អសូមអធិស្ឋានអត់ឃើញនេះអធិស្ឋានតែអ្នកដែលកាន់អំណាចជន់ពោះនិយាយទេតែអត់យល់ទេអធិស្ឋានហ្នឹងនេះសុំទោសអញ្ចឹងមកបានតើក្រោយគឺលិខិតដែល VOD ផ្ញើទៅនៅកណ្ដាប់ដៃអ្នកកណ្ដាលជនពុះឃើញសុំទោសពោះសុំទោសមានអធិស្ឋានអត់ទេគឺនិយាយចំចឹងមើលសុំទោសពោះថាបើនិយាយទៅខុសប៉ុន្តែតាមពិតគេផ្សាយអត់ខុសទេគឺផ្សាយតាមច្បាប់ឡើយបើគេសាវជាព័ត៌មានរបស់គេប្តឹងគេនឹងប្រតិកម្មមួតមកកាច់គេពេញទីពួកហើយពួកតាមព័ត៌មានមកទៅពីព្រោះផៃស្ផានអ្នកនាំពាក្យខ្លួនឯងហ្នឹងនិយាយច្បាស់គាត់បដិសេធថាចុះហ្នឹងត្រឹមត្រូវណែចុះលេខាហ្នឹងត្រឹមត្រូវអត់មានបដិសេធថាអត់មានចុះលេខាទេអត់មាននិយាយចឹងទេនិយាយថាហ៊ុនម៉ាណែតចុះលេខាហ្នឹងត្រឹមត្រូវមិនខុសទេហើយដល់អង្គភាពប្រតិកម្មរហ័សក៏និយាយដូចគ្នាតែចុះត្រឹមត្រូវអីថាចេះចេះដោយអ្នកកណ្ដាលអំណាចជាន់ខ្ពស់នឹងរវល់បូនថ្លៃនឹងឈឺអីចឹងនៅទទួលមរណភាពចឹងព្រោះអាហ្នឹងគឺមូលបង្កាច់គេពេញទីគឺថាបង្កាច់ទាំងថ្ងៃព្រោះមានសាក់សៃហើយសំលេងចេញមកទៀតអូឥឡូវដើម្បីនេះចាំចាក់បន្តនោះបន្តទៀតព្រោះប្រតិកម្មច្រើនណាស់នៅនិយាយប៉ុន្តែចាក់2 3 2 3ចុះ6 96ឥឡូវបន្តទៀតព្រោះហើយចាំធ្វើថាបាយចាំសន្តានខាងខាងចុងបែបមិននេះនេះគឺយោងតាមសម្ដីរបស់ផៃសផានប្រធានអ្នកនាំពាក្យរដ្ឋាភិបាលដែលវាឌីបានសម្ភាសអ្នកជំនាញផ្នែកប្រព័ន្ធផ្សព្វផ្សាយទទួលលោកហ៊ុនសែនពិចារណាឡើងវិញដើម្បីបញ្ជាផលប៉ះពាល់ណាមួយដល់ការបញ្ឆោតជាតិនៅពេលខាងមុខនេះបាទពីរដ្ឋធានីវ៉ាស៊ីនតោនលោកមេរិតរាយការណ៍ព័ត៌មាននេះ
nâng mình đọc bê chiêng pram khai, môn ká bọc nót chứa tăng đồng nàng rì hà nát tì pram pì, bò rọc lãng kháng pram bờ hẳng xá, lúc hôn sàn, đại tượp tà lọc mô bì chụp krom mê đường nôm chấn, nâng mình toàn bạc chùm hai phong nụ. Bê ní, bàn chênh bình chí giang tọc ra hòl, kà lạc bì giúp thức ngay tì đọc bì khai cùng phía, hỏi bật vì xúc xâm lên bì chía thập bà tái, rưu vi ô đi tay mặt đồng. Lúc bàn sở xây xa nơi lưu tùm bộ Facebook rồi bỏ lúc thà, lúc xâm rạch mân tự tù dô ca xâm đánh ca sọc xa đáy, nâng xôm ca hạt chia sái chùm nu hoa ca xâm tố rồi bỏ vi xu vi ô đi nụ lòi. Lúc hôn sàn sở xây bàn tàu thà, khăn ông niêm rọt thà bì bál, đại trớ ca bìa kê tì dô rồi bọc luôn. Lúc xâm rạch bàn chóp rừng ní, đòi aoi cửa xuống bò miến, lúc cho nhà bàn vi xu vi ô đi, chạp bì bê ni tàu tứ, nâng trớ bàn chóp ដល់3ខែកុម្ភៈជាកំហិតទន្ទឹមនឹងនេះលោកហ៊ុនសែនក៏បានប្រាប់ទៅមន្ត្រីក្រមអវរបស់លោកគឺលោកផៃស៊ីផាន់ដែលជាប្រធានអង្គភិបអ្នកនាំពាក្យរដ្ឋាភិបាលឲ្យពិនិត្យលទ្ធភាពប្តឹងវិសុយនេះទៅតុលាការទៀតផងវិសុយស្រីមិនអាចទទួលអ្នកនាំពាក្យក្រសួងព័ត៌មានលោកមាសសុផុននិងប្រធានអង្គភិបអ្នកនាំពាក្យរដ្ឋាភិបាលលោកផៃស៊ីផាន់ដើម្បីសុំការបកស្រាយបន្ថែមជុំវិញរឿងនេះបានឡើយទេក៏ត្រឹមយកថ្ងៃទី12ខែកុម
ដើម្បីប្រព័ន្ធផ្សព្វផ្សាយឯករាជ្យអ្នកស្រីឈុនសុគន្ធាបានសរសេរលិខិតមួយច្បាប់ចោទថ្ងៃទី12ខែកុម្ភៈដែលត្រូវបានលោកហ៊ុនសែនយកមកបង្ហោះនៅលើទំព័រ Facebook របស់លោក អ្នកស្រីឈុនសុគន្ធាបានសរសេរដោយស្រង់ប្រសាសន៍ដើមរបស់អ្នកនាំពាក្យរដ្ឋាភិបាលលោកផៃសិផាន់ដែលបានប្រាប់អ្នកសារព័ត៌មានរបស់ VOD ក្នុងន័យដើមថាដោយសារតែលោកហ៊ុនសែនជាប់រវល់លោកក៏បានទុកកិច្ចការនឹងផ្ដល់ទៅឲ្យលោកហ៊ុនម៉ាណែតដែលទទួលបន្ទុកខាងអន្តរាគមន៍នៃសកម្មភាពមនុស្សធម៌អន្តរជាតិ លោកកដដាបានជាចំហថា ប្រវិសុយអ៊ីស្រាអែលតាមបណ្ដាញទំនាក់ទំនងសង្គមតេឡេក្រាមយ៉ាងខ្លីនៅយប់ថ្ងៃទី12ខែកុម្ភៈថាអ្នកស្រីកំពុងដោះស្រាយបញ្ហានេះដើម្បីធ្វើយ៉ាងណាឲ្យវិសុយនេះអាចដំណើរការតទៅមុខទៀតបាននៅយប់ថ្ងៃទី12ខែកុម្ភៈដដែលនាយកការនៃមជ្ឈមណ្ឌលកម្ពុជាដើម្បីប្រព័ន្ធផ្សព្វផ្សាយឯករាជ្យអ្នកស្រីឈុនសុគន្ធាក៏បានសរសេរលិខិតដែលដាល់មួយទៀតទៅលោកហ៊ុនសែនក្នុងន័យថាVOD សូមទោសលោកហ៊ុនសែ
ហើយនឹងជានាយកប្រតិបត្តិនៃសម្ព័ន្ធអ្នកសារព័ត៌មានកម្ពុជាហៅកាត់ថាកម្ពុជាលោកណូវីប្រាវិសុយស៊ីស្រីថាលោកសង្ឃឹមថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងពិចារណាឡើងវិញចំពោះការសម្រេចចិត្តនេះព្រោះលោកថាវាអាចប៉ះពាល់ទៅដល់បរិយាកាសនៃការបោះឆ្នោតជាតិនាពេលខាងមុខនេះ ពេលនឹងទៅរហូតដល់ការបោះឆ្នោតនឹងយើងមិនមានលំហគ្រប់គ្រាន់សម្រាប់ការងាររបស់អ្នកសារព័ត៌មានទេហើយរដ្ឋាភិបាលលោកមិនអាចធានាអាចផ្តល់ឱកាសឲ្យអ្នកសារព័ត៌មានជាពិសេសអ្នកសារព័ត៌មានឯករាជ្យនឹងអាចធ្វើកិច្ចការងារបានពេញលេញទេគឺយើងពិបាកនៅក្នុងការធានាពីរឿងភាពសេរីត្រឹមត្រូវយុត្តិធម៌នៅក្នុងការបោះឆ្នោតខាងមុខចឹងហើយមែនទែនទៅខ្ញុំសង្ឃឹមថាប្រមុខរបស់រដ្ឋ លោកបានពិនិត្យចំណុចទាំងអស់នោះឡើងវិញហើយលោកផ្ដល់នៅកិច្ចការពារក៏ដូចជាការជួបជ្រែកសម្រាប់កិច្ចការងាររបស់អ្នកសារព័ត៌មានជាពិសេសអ្នកសារព័ត៌មានឯករាជ្យដើម្បីអាចចូលរួមចំណែកនៅក្នុងកិច្ចការងារក្នុងការផ្ដល់ព័ត៌មានជាពិសេសទីទាក់ទងជាមួយការបោះឆ្នោតនៅក្នុងពេលខាងមុខនេះជុំវិញរឿងនេះអ្នកសិក្សាផ្នែកច្បាប់លោកវ៉ុនចាន់លូត ហើយប្រតិកម្មរបស់លោកហ៊ុនសែនសម្រេចបិទវិទ្យុ VOD ថាជារឿងជ្រុលហួហេតុនិងជាការគំរាមកំហែងតាមរយៈការដាក់អសន្នវត្តនិងការដាក់សម្ពាធទៅលើវិទ្យុនេះ តែរឿង VOD ផ្សាយខុសគឺយើងខ្ញុំគិតថាវាគ្រាន់តែខុសកម្រិតមួយរវាងអង្គភាពមួយហើយនឹងបុគ្គលមួយតែប៉ុណ្ណឹងឯងវាដូចជាមិនធំធេងវាដូចជាមិនប៉ះពាល់ទៅដល់សន្តិសុខជាតិឬក៏អំណាចឬក៏អីខ្ញុំមើលឃើញវាដូចជាអត់ប៉ះពាល់ទេប៉ុន្តែបែរជាត្រូវបានខាងរដ្ឋាភិបាលចាត់រឿងនោះវាទៅជារឿងអតិភិបហើយចេញប្រតិកម្មដែលយើងមើលឃើញមានលក្ខណៈហួសហេតុ ហើយក្នុងនោះផងដែរក៏មាននៅការជេរប្រមាថពីសំណាក់អ្នកព័ត៌មានផ្សេងផ្សេងដែលស្និទ្ធទៅនឹងរដ្ឋាភិបាលប្រើប្រាស់ពាក្យអសុរោះអសន្តិធម៌ប្រមាថដែលមិនអាចទទួលយកបាននោះប៉ុន្តែបែរជាគ្មានឃើញអាចចំណាត់ការ
ខ្ញុំមើលឃើញមួយទៀតតែតាំងតឹងអសនវត្តគឺរយៈពេលកំណត់ដើម្បីឲ្យការសំទោសហើយបើសិនជាមិនមានការសំទោសគឺនឹងត្រូវលុបអញ្ញាបានអញ្ចឹងខ្ញុំឃើញថាអសនវត្តបូកជាមួយនឹងសម្ពាធវាទៅជារូបភាពមួយនៃការគម្រាមកំហែងទៅវិញកាលពីថ្ងៃទី9ខែកុម្ភៈវិទ្យុ VOD បានចុះផ្សាយព័ត៌មានថាមន្ត្រីរដ្ឋាភិបាលថាការដែលលោកហ៊ុនម៉ាណែតដើរតួនាទីជំនួសឪពុករបស់លោកក្នុងការផ្តល់ជំនួយទៅឲ្យប្រទេសទូគីមិនមែនជារឿងខុសឆ្គងនោះទេវិទ្យុនេះបានសរសេរថាលោកហ៊ុនម៉ាណែតបានតំណាងឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក្នុងការចុះហត្ថលេខាផ្តល់ជំនួយខណៈលោកហ៊ុនសែនកំពុងកាន់មរណទុក្ខចំពោះការបាត់បង់ប្អូនថ្លៃស្រីដោយស្រង់ប្រសាសន៍របស់ប្រធានអង្គភិបាលអ្នកនាំពាក្យរដ្ឋាភិបាលលោកផៃស៊ីផានមកបញ្ជាក់អ្នកសារព័ត៌មានហើយសមាជិកអង្គការមិនមែនរដ្ឋាភិបាលគាត់ឆ្ងល់ហើយគាត់វិបហាទៅលើឯកឧត្តមបណ្ឌិតហ៊ុនម៉ាណែតនឹងដែលដូចជាចុះហត្ថលេខាតំណាងសម្ដេចជូក្នុងការផ្ដល់ជំនួយហ្នឹងណាបាយតាមខ្លឹមសារនៃសម្រងសម្ដីនេះនិងលិខិតរបស់នាយិកា CCIM លោកផៃស៊ីផានមិនបានបញ្ជាក់ឲ្យច្បាស់ទេថាលោកហ៊ុនម៉ាណែតពិតជាមិនបានចុះហត្ថលេខាលើឯកសារផ្ដល់ជំនួយថវិកាទៅឲ្យប្រទេសទូគីជំនួសឲ្យលោកហ៊ុនសែននោះឡើយផ្ទុយទៅវិញលោកផៃស៊ីផានបានទទួលស្គាល់ថាលោកហ៊ុនម៉ាណែតទទួលបន្ទុកកិច្ចការងារនេះដោយសារតែជាចុងក្រោយនៅកម្ពុជានៅពេលនេះនឹងក្លាយជាផ្នែកមួយនៃយុទ្ធនាការជាប្រព័ន្ធរបស់រដ្ឋាភិបាលដែលបានអូបណ្ដាយអរិយាពេលពេញមួយអាណត្តិទី6នេះនៅក្នុងការបង្ក្រាបប្រព័ន្ធផ្សព្វផ្សាយឯករាជ្យរដ្ឋបិទលំហសង្គមស៊ីវិលគណៈបពប្រឆាំងនិងក្រុមអ្នករិះគន់រដ្ឋាភិបាលកម្ពុជាជាប់លេខ142ក្នុងចំណោម180ប្រទេសនិងដែនដីនៅក្នុងសន្ទុះសេរីភាពសារព័ត៌មានពិភពលោកឆ្នាំ2022របស់អង្គការអ្នករាយការណ៍ព័ត៌មានគ្មានព្រំដែនឬ Reporters Without Borders ដែលមានមូលដ្ឋាននៅទីក្រុងប៉ារីសនៃប្រទេសបារាំងស្ថាប័នអន្តរជាតិមួយនេះក៏សម្គាល់ថាដោយសារតែការភ័យខ្លាចទៅនឹងលទ្ធភាពដែលថាមកលើស្ថាប័នសារព័ត៌មានដោយគ្មានត្រាប្រណីនៅមុនការបោះឆ្នោតជាតិខែកក្កដាឆ្នាំ2018ស្ថាប័នដដានេះបន្តថាស្ថានីយវិទ្យុនិងកាសែតជាច្រើនត្រូវបានបំបិនមាត់បញ្ឈប់ការផ្សាយខណៈអ្នកសារព័ត៌មានទទួលរងនឹងការធ្វើទុកបុកម្នេញហេតុការណ៍នេះបណ្ដាលឲ្យវិស័យសារព័ត៌មានឯករាជ្យនៅកម្ពុជាត្រូវបំផ្លិចបំផ្លាញខ្ទេចខ្ទីខ្ញុំបានមេរិត Visual C ស្រីពីរដ្ឋធានី Washington បានតាក់ទងទៅនឹងការបញ្ជាបដិសារព័ត៌មានវិទ្យុនេះព័ត៌មានយំតាមដានព័ត៌មានសោកស្ដាយពេលដឹងថាប្រមរដ្ឋបាលហ៊ុនសែនបញ្ជាបដិសារព័ត៌មានសម្លេងប្រជាធិបតេយ្យវិទ្យុយ៉ាងតក់ក្រហល់កាលពីយប់ថ្ងៃទី2ខែកុម្ភៈសម័យបញ្ជាឲ្យបិទលា72ម៉ោង24ម៉ោងពូគឺថារឿងដូចជារឿងសំខាន់ណាពូប៉ុន្តែអត់មានសំខាន់អីទេអាអ្នកសញ្ញាសញ្ញេសំខាន់ដល់អ្នកបញ្ជាពូនឹងបញ្ជាឲ្យសញ្ញេអាខ្លួនឯងអត់សញ្ញេប្រើគេឲ្យសញ្ញេហើយអត់ទទួលស្គាល់ពូហើយផៃស៊ីផានក៏ទទួលសារថាហ៊ុនម៉ាណែតជាអ្នកសញ្ញេហើយដល់អង្គភាពប្រតិកម្មរហ័សក៏និយាយដូចគ្នាជាលិខិតចេញមកគឺហ៊ុនម៉ាណែតជាអ្នកចុះលេខាពោទស្សគូស្គាល់និយាយច្បាស់ច្បាស់ហ្នឹងហើយក៏អ្នកកណ្ដាលអំណាចជន់ខ្ពស់ក៏មូលប្រកាច់វិធីកំហុសគ្នាឯងផ្សាយនេះពោហើយទៅចោតវត្ថុគេនិយាយតាមខ្លួនទៅវិញពោតាមអ្នកនាំពាក្យខ្លួនទៅវិញពូអាហ្នឹងគឺថាអំពើអាក្រក់អយុត្តិធម៌ធ្ងន់ណាស់ពូធ្ងន់ណាស់ពូមិនគួរដល់ថានឹងសោះមិនគួរធ្វើអំពើអាក្រក់ដល់ថានឹងសោះស្រុកគ្នានេះដែរពុតចូលចូលបាទក្រុមអង្គការសង្គមសិវិលនិងអ្នកសារព័ត៌មានបានមហាសាលើបណ្ដាញសង្គម Facebook ព្រមព្រៀងព្រៀងព្រៀងទៅយកស្នើសុំរដ្ឋាភិបាលហ៊ុនសែនគំបិតសារព័ត៌មានវិទ្យុនេះពួកគេចង់រដ្ឋាភិបាលរសាទុកស្ថាប័នព័ត៌មានដែលមានវ័យ20ឆ្នាំនេះដោយសារពួកគេចាត់ទុកស្ថាប័ននេះថាបានបំពេញតួនាទីដែលឯករាជ្យហើយជាទីបំណែករបស់បរិវត្តអ្នកមិនសូវមានសំឡេងហើយពីគេរងារគ្រោះនៅក្នុងសង្គមបាទពីរដ្ឋធានីវ៉ាស៊ីនតោនអ្នកស្រីសុជីវីរាយការណ៍ព័ត៌មាននេះការបង្ខំបិទស្ថាប័នព័ត៌មាន VOD យ៉ាងតក់ក្រហល់ពីសំណាក់លោកហ៊ុនសែន
ពីពលរដ្ឋទូទៅឡើយជាពិសេសអ្នកនិយមតាមដានព័ត៌មានសង្គមនិងនយោបាយជាប្រចាំដោយពួកគេចាត់ទុកទង្វើនេះថាជាការផ្លាច់ផ្ដាល់ជីវិតសារព័ត៌មានអេក្រិចឲ្យអស់ពីកម្ពុជាកសិកររស់នៅភូមិជើងឃុំជាំស្រុកមេមត់ខេត្តត្បូងឃ្មុំលោកឆៃវិតប្រាប់វិទ្យុអេស៊ីសេរីថាលោកជាអ្នករស់នៅជាប់ព្រំដែនកម្ពុជាវៀតណាមតែងតាមដានព័ត៌មានវីអូឌីមិនលោះថ្ងៃព្រោះតែចង់ដឹងស្ថានភាពពិតនៅក្នុងសង្គម លោកថាបទស្ថាប័នព័ត៌មានដែលផ្សព្វផ្សាយការពិតមួយនេះស្មើនឹងរដ្ឋាភិបាលបំបត្តិសិទ្ធិសេរីភាពពលរដ្ឋដែរពួកខ្ញុំរាល់ថ្ងៃនេះដែលជាពលរដ្ឋតាមព្រំដែនតាមជនបទខំខ្នះខ្នែងណាស់ព្រោះសំឡេងឯករាជ្យសម្រាប់ពួកខ្ញុំស្ដាប់នឹងតាមដានពីបញ្ហាប្រទេសជាតិពីបញ្ហាសង្គមនិងនយោបាយខ្ញុំយល់ថាការបិទសំឡេង VOD សំឡេងឯករាជ្យនៅពេលនេះគឺជាការសម្លាប់ទឹកចិត្តរបស់ពួកខ្ញុំមួយដ៏ធំណាស់គឺជាការបិទសិទ្ធិមិនឲ្យពួកខ្ញុំដឹងព័ត៌មានដល់តាមជនបទសុខស្រែចម្ការនិងមិនឲ្យយល់ដឹងពីកាលពីយប់ថ្ងៃទី12ខែកុម្ភៈលោកបង្ខំឲ្យវិទ្យុសំឡេងប្រជាធិបតេយ្យ VOD បញ្ចប់ការផ្សាយរបស់ខ្លួនត្រឹមម៉ោង10ព្រឹកថ្ងៃទី13ខែកុម្ភៈនេះលោកហ៊ុនសែនចេញបញ្ជាអរដ្ឋមន្ត្រីក្រសួងព័ត៌មានលោកចៅអាញាបាន
ភិបាលលោកផៃស៊ីផាន់បណ្ដឹងស្ថាប័ននេះទៅតុលាការថែមទៀតសម្រូវឬចាត់វិធានការតាមច្បាប់សារព័ត៌មានដែលមិនគួរឈានដល់ការបិទមិនឲ្យ VOD ផ្សព្វផ្សាយព័ត៌មានតទៅទៀតបែបនេះឡើយស្រីនិចមើលឃើញថាវិទ្យុសម្លេងប្រជាធិបតេយ្យ VOD បានជួយច្រើនដល់ពលរដ្ឋដែលស្វែងរកព័ត៌មាននិងចំណេះដឹងតាមប្រព័ន្ធផ្សព្វផ្សាយ VOD បានផ្តល់ព័ត៌មានដែលជាលក្ខមួយសម្រាប់ប្រជាពលរដ្ឋឲ្យគាត់មានការយល់ដឹងបញ្ហាសង្គមព័ត៌មានទូទៅចំណេះដឹងទូទៅដែលពលរដ្ឋមិនមានឱកាសក្នុងការចូលរួមដោយផ្ទាល់ឬក៏មិនមានឱកាសក្នុងការបញ្ចេញមតិដោយផ្ទាល់មានការសព្វស្ដាយខ្លាំងខ្ញុំទទួលថាបើសិនជារដ្ឋាភិបាលជារដ្ឋាភិបាលមួយដែលប្រកបដោយយុត្តិធម៌កតិធម៌គូណាប្រយុទ្ធវិធីនឹងការបណ្ដៃអេកធម្មតាទៅតាមកិច្ចការរដ្ឋបាលមិនគូណានឹងការបិទដោយតក់ប្រហែលបែបនេះពាក់ព័ន្ធនឹងការឈានដល់បញ្ជាឲ្យដកអាជ្ញាប័ណ្ណការផ្សាយរបស់ VOD នេះដំបូងលោកហ៊ុនសែនទុកពេលឲ្យស្ថាប័ននេះ72ម៉ោងបន្ទាប់មកទុកពេលឲ្យ24ម៉ោងដើម្បីសុំទោសកូនប្រុសគឺលោកហ៊ុនម៉ាណែតនិងរដ្ឋាភិបាលរបស់លោកតែទីបញ្ចប់លោកហ៊ុនសែនក៏ប្រែប្រកាសទាំងកំរោលដកអាជ្ញាប័ណ្ណតែម្ដងនៅក្រៅថ្នាក់ដឹកនាំរបស់ VOD បានផ្ញើលិខិតទៅទីស្ដីការគណៈរដ្ឋមន្ត្រីដោយប្រើពាក្យថាសោកស្ដាយនឹងសូមអធិស្ឋានប្រសិនបើមានកំហុសដោយអចេតនាក្នុងការផ្សព្វផ្សាយព័ត៌មានកាលពីថ្ងៃទី9ខែកុម្ភៈដែលមានចំណងជើងថាមន្ត្រីរដ្ឋាភិបាលថាការដែលលោកហ៊ុនម៉ាណែតដើរតួនាទីជំនួសឪពុកក្នុងការផ្ដល់ជំនួយឲ្យប្រទេសទូគីមិនមែនជារឿងខុសឆ្គងតក្កទៅនៅរឿងនេះប្រដេចព្រះគុណប៉មសុខៃវណ្ណៈគង់នៅវត្តមួយក្នុងរាជធានីភ្នំពេញមានថេរដីកាថានេះគឺជារឿងមិនល្អតតែសោះដែលរដ្ឋាភិបាលបង្ខំបិទការផ្សាយរបស់វិទ្យុសម្លេងប្រជាធិបតេយ្យ VOD នៅមុនពេលបោះឆ្នោតបែបនេះប្រដេចប្រគុណត្រៀមចូលរួមការទៀមទារដ្ឋាភិបាលរក្សាទុកស្ថាប័ននេះឲ្យដំណើរការតទៅទៀតពិតជាសំខាន់មែនទែនសម្លេង VOD យើងឃើញអាការរូបភាពរបស់ VOD ហ្នឹងរយៈពេល20ឆ្នាំហើយដែលគាត់មានភាព VOD បិទ VOD សូមមេត្តាទុក VOD សម្រាប់អ្នកស្រីឃ្លានព័ត៌មានប្រធានសមាគមអាត6លោកនីសុខាសរសេរថាការបិទការបិទ VOD គឺមិនខុសពីយកពូថៅទៅវាយបំបែកកញ្ចក់ទឹកដែលឆ្លោះខ្លួនប្រានយើងនោះទេចំណែកប្រធានមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាអ្នកស្រីចောက်សុភាពដែលទាមទារមិនឲ្យបិទ VOD ដែរនោះលើកឡើងថាអ្នកស្រីសង្ឃឹមថាលោកយមត្រីនឹងបើកចិត្តទូលាយព្រោះការសម្រេចបិទ VOD នេះប៉ះពាល់ខ្លាំងដល់សេរីភាពសារព័ត៌មានចំណែកប្រដេចប្រគុណលួនសវ៉ាតបានបង្ហោះសារថាបិទ VOD ដូចជាបិទភ្នែកបិទមាត់ពលរដ្ឋនៅក្នុងនិងក្រៅប្រទេសតក្កទៅនៅរឿងនេះពលករខ្មែរនៅប្រទេសកូរ៉េដែលប្រើ Facebook ឈ្មោះបងចិត្តប្រាប់វិទ្យុ RZ សេរីថាលោកបានដឹងព័ត៌មានពិតនៅក្នុងប្រទេសដោយសារតែ VOD ផ្សព្វផ្សាយពលគឺលោកបានដឹងព័ត៌មានដែលកំពុងកើតមានឡើងនៅក្នុងប្រទេសបើទោះបីជាលោកទៅធ្វើការនៅស្រុកគេក្ដីការធ្វើកតកម្មនៅអនាគតក៏គាត់បានទៅយកសារព័ត៌មានដូចជាការធ្វើនៅទីលានទី
chia tập tại chia đám có quan ban thì sao mà miền chẳng chia sẻ được nhưng mình chia chia được cái mình ban được con sống tại nhưng mình ban được cái có ban là khơi tự khơi chia sẻ được bây giờ quan ban thì sao mà miền nó sắp xài được nhưng mình khơi chẳng bao nijay đón cá to ba robot bồi rót đại sa robot miền không sống tụ tới mình sắp xài ní có tự có nơi nagavel cái nhà văn rina bảo rằng thả bồi miền bớt ba chiếc túc sau cá thủy chắp robot bồi rót đại rong cá đồng lúc bằng tiền xem xén ដូចជាករណីនាងកាវលជាដើមនេះនឹងមិនត្រូវបានផ្សព្វផ្សាយឲ្យបានទូលំទូលាយទៀតទេថាបានសារព័ត៌មានមួយគឺប្រៀបបីដូចជាកញ្ចក់ឆ្លុះបញ្ចាំងពីតត្តភាពពិតរបស់សង្គមរបស់យើងយ៉ាងអសន្តិបិទនៅសារព័ត៌មានឯករាជ្យវាស្មើនឹងអាកញ្ចក់ដែលឆ្លុះបញ្ចាំងនឹងត្រូវបានប្រកាសតែអញ្ចឹងយើងមិនអាចមើលឃើញអ្វីបានទៀតទេមិនខុសគ្នានេះអ្នកធ្លាប់រងគ្រោះដោយសារតែការរំលោភយកដីធ្លីនៅតំបន់បង្កក់អ្នកស្រីទេបនីប្រាប់វិទ្យុអាស៊ីសេរីថាកន្លងទៅ VOD តែងតែជួយផ្សព្វផ្សាយពីបញ្ហាដីធ្លីពីបញ្ហារបស់ជនរងគ្រោះឲ្យពិភពលោកបានដឹងដែលមិនគួរបិទស្ថាប័ននេះឡើយអ្នកស្រីទេបនីមើលឃើញថាមន្ត្រីពាក់ព័ន្ធគួរមានការទទួលខុសត្រូវចំពោះការផ្តល់ព័ត៌មានឲ្យអ្នកសារព័ត៌មានដែលមិនត្រូវទម្លាក់កំហុសទៅលើអ្នកសារព័ត៌មានឡើយកន្លងមកដែលមានពាក់ព័ន្ធនឹងការរំលោភសិទ្ធិមនុស្សពាក់ព័ន្ធនឹងការរំលោភសិទ្ធិដីធ្លីការកាប់បំផ្លាញព្រៃឈើជារួមទៅឲ្យតែមានបញ្ហាភាពអយុត្តិធម៌ក្នុងសង្គមគឺថាវិទ្យុរបស់ស្ថាប័ន VD នឹងតែងតែជួយសបស្ាយយ៉ាងទលំទលាយរឿងនេះខ្ញុំគិតថាជារឿងរសើបមួយហើយជារឿងដែលខុសឆ្គងមួយធំសម្រាប់ប្រាប់ខាងរដ្ឋាភិបាលដែលគាត់មិនគួរធ្វើរឿងនឹងឡើយមកទោះជាមានមតិពីពលរដ្ឋនិងពីអង្គការសង្គមស៊ីវិលថាមិនគាំទ្រឲ្យបិទ VOD ក្តីក៏នៅពេលចូលទៅមើលខ្ទង់ comment នៅ Facebook របស់លោកហ៊ុនសែនវិញឃើញមានមតិសាទរគាំទ្រចំណាត់ការបិទ VOD ដោយលោកហ៊ុនសែននេះព្រមព្រៀងដែរយ៉ាងនេះក្តីការចេញបទបញ្ជាបិទការផ្សាយ VOD នេះឆ្លុះបញ្ចាំងពីស្ថានភាពដូចគ្នានៅមុនការបោះឆ្នោតនៅក្នុងឆ្នាំ2023នេះទៅនឹងការបោះឆ្នោតនៅក្នុងឆ្នាំ2018ដែរគឺយុទ្ធសាស្ត្រគោះរំលើងស្ថាប័នព័ត៌មានឯករាជ្យនៅតែបន្តក្រុមអ្នកខ្លាំមើលរិះគន់ថាទាំងនេះក៏ដោយសារតែមេដឹកនាំលោកហ៊ុនសែនខ្លាចការពិតពីព្រោះការពិតអាចនឹងធ្វើឲ្យរង្គោះរង្គើការក្តោបក្តាប់អំណាចនិងការផ្ទេរអំណាចតកូនតចៅពូនៅមានព័ត៌មានច្រើនទៀតតកតូនការបិទសាព័ន្ធមាន VOD ពូប៉ុន្តែបាក់ប្រសិនញេញម្ដងពូញេញម្ដងឥឡូវបាក់ប្រជាជនគួរពិចារណាឡើងវិញពូកុំឲ្យធ្វើដោយទោសៈលោភៈមោហៈទុយវិពុទ្ធសាសនាគ្រោះថ្នាក់ខ្លួនឯងទេពូអាបិទដោយតក់កុហលតាមទំនើងចិត្តរបស់ខ្លួនអញ្ចឹងជាការធ្វើអត្តឃាតខ្លួនឯងពូធ្វើអត្តឃាតខ្លួនឯងពូហើយអត់ការពិតនិយាយអត់ការពិតអញ្ចឹងគ្មានណាជឿទេពូពូការពិតគឺបញ្ជាឲ្យហ៊ុនម៉ាណែតចុះហត្ថលេខាដោយសំអាងទៅលើប្រតិកម្មថាអង្គភាពប្រតិកម្មថានឹងការណែនាំពាក្យអង្គភាពណែនាំពាក្យគឺផៃស៊ីផាននិយាយថាអត់មានបដិសេធថាមិនហ៊ុនម៉ាណែតអត់បានចុះទេអត់មាននិយាយដូចណែមន្ត្រីជាន់ខ្ពស់ថ្នាក់លើនិយាយបដិសេធអញ្ចឹងទេហើយបើយើងចង់បិទមិននិយាយគ្នាឯងហើយទៅកុំឲ្យប្រាប់បដិសេធឲ្យកុំឲ្យផ្សាយទៅគឺមានអណាផ្សាយហើយ VOD ក៏មិនផ្សាយពោះពវិហាមហើយដល់បែកការអញ្ចឹងខ្លួនឯងចង់បិទទៅហើយចោតគេទៀតណាពោះអញ្ចឹង VOD បានអីផ្សាយហើយបែកការខ្លួនឯងហើយទៅប្តឹងគេទៅធ្វើបាបគេព្រោះខុសធ្ងន់ណាស់បពាជាជនទៅពិចារណាឡើងវិញបើមិនពិចារណាទេរឿងមួយទៀតពាជនអត់ទល់ច្រកទេពពាជនពេញចិត្តឲ្យផ្សាយ VOD ជាសារព័ត៌មានឯករាជ្យហើយបើមិនស្ដាប់គេទេនៅតែជេះនឹងគេធ្វើរឿងមួយពាជរដ្ឋអាចពាជរដ្ឋអាចធ្វើរឿងមួយរឿងសំខាន់ទៀតចិត្តបោះឆ្នោតពូបើថាបពាជនមិនយល់ទៅពិចារណាឲ្យបដិសេធកុំឲ្យដកអញ្ញាបានហើយកុំឲ្យលុបចោលការផ្សាយរបស់វិទ្យុ VOD បើទុកដដែលអត់អីទេបើមិនទុកទេពលរដ្ឋអាចធ្វើប្រតិកម្មមួយធ្ងន់ណាស់ពូបពាជនទ្រាំខ្លួនគឺគ
ុំបោះឆ្នោតដោយប្រជាជនមកពូពូធ្វើអ្វីមួយដែលមិនពេញចិត្តពលរដ្ឋកម្ពុជាពូកុំបោះឆ្នោតឲ្យទាំងអស់គ្នាតែមានសិទ្ធិបោះឆ្នោតកុំបោះឆ្នោតឲ្យប្រជាជនមកបោះឆ្នោតឲ្យគណៈបកណាមួយទៀតផ្សេងពីនឹងទៅពូហើយបដិសេធកុំបោះឆ្នោតឲ្យប្រជាជនហ្នឹងគឺធ្វើចឹងបានតែពូប្រជារាស្ត្រខ្មែរឈឺចិត្តចុកចាប់មិនធ្វើតាមបំណងរបស់ប្រជារាស្ត្រពូប្រជារាស្ត្រអាចបដិសេធមិនបោះឲ្យប្រជាជនពេលហ្នឹងមកពេលឆ្នាំ23កក្កដា2023ពេលបោះហ្នឹងគឺមិនអស់ឲ្យហ្មងអត់និយាយអីមិនអត់បោះឲ្យព្រោះមិនពេញចិត្តនឹងសកម្មភាពរបស់អាជ្ញាធរខ្មែរមូលបង្កាច់គេសង្ស្រងសង្ស្រងស្រស់គឺវិទ្យុ VOD គេអត់មានខុសនឹងសោះហើយទៅមូលបង្កាច់គេថាគេចុះផ្សាយហើយរដ្ឋាភិបាលឃើញច្បាស់ក្នុង Facebook ឃើញសំទោសមានពីមុនអ្នកកានអំណាចជន់ពោះថាគាត់តែសូមអធិស្ស្រ័យបើផ្សាយខុសសូមអធិស្ស្រ័យប៉ុន្តែមើលអាក្រោយនឹងលើកទី2ម្ដងទេបើសូមទោសហ្មងសូមទោសជាផ្លូវការមកបងព្រោះអានឹងឲ្យប្រជាជនអ្នកកានអំណាចប្រជាជននៅតែចេះព្រោះនៅតែចេះចង់ឈ្នះចង់ឈ្នះប្រជាជនបាទមិនអាចឈ្នះបានទេប្រជាជនមានស្នៀតមួយទៀតគឺមិនបោះចោលឲ្យប្រជាជនបើថានៅរឹងតតឹងធ្វើអំពើអាក្រក់ដែលផ្ទុយពីឆន្ទៈប្រជារាស្ត្រខ្មែរអានឹងអញ្ចឹងពូអានឹងលើព័ត៌មានផ្សេងផ្សេងទៀតពូផ្សេងប្រតិកម្មផ្សេងផ្សេងទៀតប៉ុន្តែអស់ពេលហើយខ្ញុំសាយប៉ុណ្្នឹងចុះហើយដឹងប៉ុណ្្នឹងគឺហើយមានប្រសងមួយអង្គនោះលោកចាប់ផ្សាយរឿង VOD ហ្នឹងហើយលោកផៃស៊ីផានហើយអង្គភាពប្រតិកម្មរហ័សពូហើយយកទាំងអសយមកពេលបនិតមើលអង្គភាពប្រតិកម្មរហ័សសរសេរថាម៉េចសរសេរនិយាយថាហ៊ុនម៉ាណែតហ្នឹងចុះអត់មានបដិសេធថាហ៊ុនម៉ាណែតមិនចុះផ្សាយអត់មានសោះអមមាត់អត់មានផងអសមួយក៏អត់មានដែរពូហើយដល់អ្នកកណ្ដាលជនខ្ពស់ទៅជំនួសមកកាច់វាឌីផ្សាយទៅនិយាយឲ្យកំហុសដល់វាឌីទៅវិញពូអាខ្លួនឯងបែកការខ្លួនឯងហើយចង់បិទមិនឲ្យគេណាដឹងប៉ុន្តែខ្លួនឯងព្រមនិយាយមុនឲ្យប្រាប់ផៃសិផានកុំឲ្យនិយាយណាកុំប្រាប់កសែតរឿងហ្នឹងរឿងហ៊ុនម៉ាណែតចុះលេខាហ្នឹងអត់ប្រាប់ហើយអង្គភាពប្រតិកម្មរហ័សយ៉ាងណាអត់ប្រាប់ហើយអត់ប្រាប់គេផ្សាយក៏មានកំហុសផៃសិផានទៅអត់ប្រាប់ដល់គេកសែតសួរគេផ្សាយហើយហើយប៉ុន្តែផ្សាយហ្នឹងការពារការចុះលេខាមិនមានថាបដិសេធមិនចុះទេគឺប៉ាការពារចុះថាចុះត្រឹមតើហើយអត់ខុសអីទេពូហើយប្រសងម្អងយកនឹងយកទៅរិះគន់នឹងទៀតហើយដល់ស្ដាប់ព័ត៌មានទៅទៅមិនមានកំហុស VOD ទេហើយពលីបានសុំទៀតសុំស្មាឃើញនឹងអ៊ីនធឺណិតឃើញនឹងវេបសាយឃើញនឹង Facebook ពូឃើញ Facebook គឺសុំ VOD ទេគឺកំហុសអត់មិនខុសដល់ VOD គឺកំហុសនៅលើខ្លួនឯងទេដើម្បីការខ្លួនឯងដើម្បីបិទបាំងទាំងទៅចោត VOD ពូអត់ទៅមានប្រជាពលរដ្ឋរាប់លានអ្នកជាសាក់សីប្រជាពលរដ្ឋរាប់លានអ្នកជាសាក់សីរោគយុទ្ធធរឲ្យ VOD ពូហើយបើនៅតែចេះនៅតែបិទទៀតមិនព្រមដកចេញពិចារណាដកចេញបើដកចេញអានឹងរួចខ្លួនពូបើមិនដកចេញទេប្រជាពលរដ្ឋទាំងអស់ដែលមានសិទ្ធិបោះឆ្នោតអត់បោះឲ្យប្រជាជនដែរនិយាយឲ្យចំចឹងមកគឺថាគេមិនពេញចិត្តនឹងការបិទសារព័ត៌មាន VOD សារព័ត៌មានឯករាជ្យពូអានឹងគេអញ្ចឹងហើយនឹងប្រជាជនយកទៅពិចារណាទៅនៅមានពេលទេបើបិទនឹងកតកកហល់គេឲ្យចោតគេដោយអត់សំផាត់សំផល់ទៀតអត់ត្រូវទៅកំធ្វើហួសដូចខ្មែរក្រហមអាធ្វើហួសនឹងខ្លួនឯងគ្រោះថ្នាក់ខ្លួនឯងមិនទេពូធ្វើឲ្យត្រឹមទៅហ្មងគេបែបម៉េចថាអញ្ចឹងវាឌីគឺបរិសុទ្ធអត់មានមូលប្រកាច់មួយម៉ាត់អត់គាត់និយាយហេតុផលអីខ្លះ
អត់មានកំហុសនៅលើសារព័ត៌មាន VOD ទេដូច្នេះប្រជាប្រជាជនត្រូវយកព័ត៌មានទៅពិចារណាអំពីប្រតិកម្មរបស់ប្រជាពលរដ្ឋព្រោះរដ្ឋគឺអត់ពេញចិត្តទេការបិទនឹងអត់ត្រូវអត់មានយុត្តិធម៌ដល់វិទ្យុ VOD ទេហើយបើនៅតែរឹងតតឹងគេធ្វើតាមនឹងអាកូនគឺមិនបោះឲ្យហ្មងបើកុំបោះឲ្យហ្មងគឺថាពលរដ្ឋទូទៅរាប់លានអ្នកប្រហែលលានអ្នកហ្នឹងមិនបោះឲ្យប្រជាជនហ្មងបងបើសិនរឹងតតឹងមូលបង្កាច់គេដោយអយុត្តិធម៌ពូហើយបិទបាំងប្រយោជន៍ខ្លួនឯងហើយទៅប្រឹងប្រល់គេទៅឯងទៀតប្រឹងអីប្រឹងទៅប្រឹងទៅហើយបើសារព័ត៌មានឯករាជ្យហ្នឹងអត់ទេបន្ទាប់ពីសារព័ត៌មានតុលាការឯករាជ្យអាហ្នឹងមិនអីទេប៉ិនបតុលាការមិនឯករាជ្យក៏អន្តរជាតិគេដឹងលឺអស់ហើយគេដឹងថាជាការមូលបង្កាច់ហើយតុលាការមិនអាចធ្វើតាមអ្នកកាន់អំណាចបំលងរបស់អ្នកកាន់អំណាចដោយប្រើទោសៈមោហៈបិទបាំងពូអាហ្នឹងធ្វើអត្តឃាតខ្លួនឯងទេពូអាហ្នឹងចាំមើលប្រតិកម្មតទៀតប៉ិនបើបពាជីជនយកទៅពិចារណាឡើងវិញហើយដោះស្រាយទៅថាបិទនឹងដោយថាវាបានគិតទៅសອບគ្រប់អីយ៉ាងម៉េចទៅក៏ដោះស្រាយចឹងទៅហើយលុបកុំលុបការផ្សាយឲ្យនៅដដែលឲ្យសារព័ត៌មាន VOD ផ្សាយដោយធម្មតាវិញអានឹងមួយខ្លួនបើថាមិននៅតែចេះប្រើទោសៈទៅចេះមូលបង្កាច់ VOD ឲ្យធ្វើបាបគេថែមទៀតដោយអយុត្តិធម៌ប្រឹងគេថែមទៀតគឺគេធ្វើតាមនឹងហើយព្រោះប្រជាពលរដ្ឋមានអំណាចមួយគឺមិនបោះអោយមិនបោះឆ្នោតឲ្យប្រជាជនកម្ពុជាព្រោះអញ្ចឹងសូមចប់ប៉ុណ្្នឹងចុះណាព្រោះសូមអរគុណព្រោះ Thank you